និយាយទៅខាងខ្ញុំមួយអាទិត្យនេះភ្លៀងជាប់រហូតតែម្ដងគឺភ្លៀងឈប់ភ្លៀងឈប់ថ្ងៃខ្លះចឹងទៅភ្លៀងថាជាប់គ្នាតែម្ដងណាហើយព្រលឹមឡើងបន្ទាប់ពីភ្លៀងហើយចេញមកមើលខាងមុខផ្ទះនេះឃើញមានផ្កាកលាភ័យនេះគឺដើម strawberry នេះគឺខ្ញុំដាំពី3ឆ្នាំហើយបងប្អូនក្តាប់ច្រើនមែនតើមានខ្លះនៅមានខ្លះចឹងអត់មានអញ្ចឹងណាដោយសារតែពេលដែលច្រូតស្មៅហ្នឹងប្តីខ្ញុំគាត់ច្រូតអស់ហើយអញ្ចឹងទៅហើយឥឡូវហ្នឹងដើរថតផ្កាកលាពីប្រជុំជូនបងប្អូនមើលណាដោយសារតែប្រហែលថ្ងៃនេះអត់បានអង្គុយទេនៅខាងក្រោយផ្ទះហ្នឹងភ្លៀងជាប់គ្នាតែម្ដងខាងខ្ញុំណាហើយនិយាយពីផ្កាស្អាតមែនតើមានគ្រប់ពណ៌តែម្ដងឃើញតែពីពណ៌សោះហ្នឹងណាអត់ទេបងប្អូនមានពណ៌ក្រហមហើយនិងពណ៌លឿងដែរប៉ុន្តែខ្ញុំអត់បានថតទេណាហើយកូនខ្ញុំនេះព្រលឹមឡើងនេះព្រលឹមឡើងអីម៉ោង10អីគាត់សួរខ្ញុំថាទៅណាទេខ្ញុំថាទៅទេអញ្ចឹងគាត់រៀនអុកចុកដែរនេះឲ្យខ្ញុំយកក្តារនេះចេញមកប្រមាប្រយល់ណាបងប្អូនដឹងថាហៅអីឲ្យចំទេគាត់នាំគ្នាពីអ្នកបងប្អូននេះគឺថាព្រលឹមឡើងលេងតែម្ដងហើយនិយាយពីក្តាររបស់គេហ្នឹងគាត់ទៅថាលឺលឺមែនតើលឺដល់អ្នកជិតខាងខ្ញុំទៀតនិយាយមែនតើបងអូនហើយឥឡូវនេះបន្ទាប់ពីឲ្យគាត់រៀបក្តាររៀបអីគាត់លេងខាងក្រៅនឹងហើយខ្ញុំចូលមកក្នុងវិញគឺរៀបចំស្លឃើញខ្ញុំហាន់ការ៉ុតនេះមានអីទេបងប្អូនគឺស្ងោស្ងោមីសួរជាមួយនឹងសាច់ជ្រូកចាញ់ឆ្នាំអត់មានម្រះអីទេគឺស្ងោយកតែម្ដងមូដុំដុំដូចផាត់ហ្នឹងហើយខ្ញុំធ្វើថ្ងៃនេះពីរមុខមានស្លការីតែសារទៅសម្លការីនេះខ្ញុំដាក់ជើងមាន់រៀងច្រើនចឹងប្តីខ្ញុំក៏អត់សូវចេះហូបទេចឹងខ្ញុំស្ងោមីសួរនេះឲ្យគាត់តែម្ដងទៅនិយាយពីថាឆ្ងាញ់មែនតើគាត់អត់សូវហូបណាបងប្អូនប៉ុន្តែគាត់ថាអត់មានប្រហិតអត់មានពេញប៉ះអីទេគឺស្ងោមីសួរសាច់ចឹងតែម្ដងបន្ទាប់ពីខ្ញុំស្ងោមីសួរអីអស់ហើយនេះឥឡូវមករៀបចំស្លការីសម្រាប់ខ្លួនឯងហើយសាច់ប៉ុណ្ណឹងបងប្អូនហើយហូបម្នាក់ឯងនឹង3ថ្ងៃមកហងនិយាយតាមត្រង់និយាយតែប្តីខ្ញុំក៏អត់សូវចេះហូបទេដាក់ជើងមាន់អីហ្នឹងប៉ុន្តែកូនខ្ញុំគាត់ហូបគាត់ហូបប៉ុន្តែគាត់ហូបតែដំឡូងទេដោយសារដំឡូងនោះវាផ្អែមណាបងប្អូនដំឡូងជ្វានឹងគឺផ្អែមល្មុតមែនតើនៅពេលដែលស្លហើយឥឡូវនេះគឺរៀបចំដាក់ដំឡូងដាក់អីបន្លែអីមកចាប់នៅក្នុងនឹងអស់ហើយរងចាំតែពេលឆ្អិនទេបងប្អូននិយាយថាពីតំណងមែនតើសម្លពីមុខនេះតំណងតអ្នកហូបហ្នឹងមែនទេតំណងមែនបងប្អូននិយាយទៅបន្លែរបស់ខ្ញុំមានតែ3មុខនឹងឯងនិយាយពីថាតំណងឈ្ងុយឆ្ងាញ់ដល់ថ្ងៃស្អែកទៀតឥឡូវនេះសម្លរបស់ខ្ញុំនេះគឺឆ្អិនហើយប៉ុន្តែងាកទៅមើលនំបញ្ចុកគឺមិនទាន់ឆ្អិនទេតែដាក់ស្ងោផ្លិតថាខ្លួនឯងនេះស្លលាយជាមួយចង់ហូបជាមួយនំបញ្ចុកណាប៉ុន្តែទៅមើលនំបញ្ចុកសម្លឆ្អិនហើយនៅនំបញ្ចុកអត់ទាន់ឆ្អិនដាក់ស្ងោតែម្ដងទៅហើយនំបញ្ចុករបស់ខ្ញុំនេះអត់ស្ងោច្រើនទេស្ងោតែមួយចានសម្រាប់ខ្លួនឯងនឹងបងប្អូនអូយផ្កាមកគុំនេះស្អាតមែនទែនតែបីដើមណាបៃតងគេរីករាយហើយពីសម្រស់វិញស្អាតណាស់។